បាទសួស្តីបងប្អូនទាំងអស់គ្នាសួស្តីថ្ងៃនេះយើងមានសិស្សថ្មីគាត់ exchange student មកពីសហរដ្ឋអាមេរិកតោះឥឡូវបងប្អូនសូមឡើងមកណែនាំខ្លួនផងសួស្តីទាំងអស់គ្នាខ្ញុំ Eden ជាសិស្ស exchange មកពីសហរដ្ឋអាមេរិកហើយសួស្តីជួយណែនាំផងហើយអីគេហើយហែងមើលសោះថ្មីពុកណែនាំខ្លួននេះហ៎ឡងជួយល្អយ៉ាងណាបើយើងបាននាំគេដើរមើលជុំវិញ campus ណែនាំអូយគាត់ដល់គេសុវ័យចឹងអូយទៅទៅមើលមែនហ៎បាទអញ្ចឹងបងអូនអាចចូលទៅកាន់ទីកន្លែងបានមិនកោដូចភ្នំធ្វើមួយមិនតាន់ហើយផងឥឡូវមកមួយទៀតហើយបើហាយគាត់ចង់សម្រាប់គ្នាមើលទៅមែនណអសាយមែនឆានចឹងមើលទៅបើហាយចិត្តគូក្នុងរបស់គ្នាត្រូវហងដូចស្មងអស់ហើយបើហាយបានគូបានអីហើយហើយនៅគូគំនូទៀតយើងស្មានតែហែងឈប់ធ្វើអារឿងឈួតឈួតហ្នឹងឯតាហើយអ வை ដែរគ្នាចូលចិត្តគ្នាដែរបងចៅឯងតាំងពីប៉ែឯងទៅចោសតុកនៅបំណុលអស់ហ្នឹងយើងគាត់ថាហែងប្រហែលជាបានគូឯងហែងហ៊ានផងធ្វើការផងចាំឥឡូវគ្នាទៅវិញឯណាចាំស្អែកចាំជួបគ្នាទៀតបាយបាយទៅធ្វើការអង្ដាឆែកមកមើលអត់មានផងអត់
អូយហើយនៅមានចាញ់ទៅពីប៉ាណាម៉ាអូយទៅធ្វើការដែរហើយនេះមិញថាបែកមុខចាក់ទៅកោនកាយហ្នឹងមកហាងកាហ្វេយីស្អីធ្វើមើលតអត់ហាងកាហ្វេចូលជុំមើលតបែកហ្នឹងមិនមែនល្អទេចង់ហៀកម្រងអីធ្វើបាបយើងទៀតមកអត់ទៅធ្វើអស់ហើយមិនយកឆៅពេកយោហើយត្រូវឈឺមកគូមុខទៀតគ្មានបានដេកបានពូនអីគ្នារវល់អញ្ចឹងចាំគ្នាមិនសែកមកហឹងអាសែមិនតាមក្រោយគ្នាប្រញាប់គ្នាតោះហើយមកភ្នាក់សំណាក់ចាត់អេហើយថ្ងៃដល់កើតអីឯងលេបឆ្នាំច្រឡំមែនមែនលេបឆ្នាំច្រឡំណាអីមានណែគ្នាគ្រាន់តែទេទៅចង់ប្រាប់ហែងហ្នឹងថាហែងមានដឹងថាយើងជួបណាគេអត់ពេលហែងដែរចឹងទៅហ្នឹងហែងសាក់ទាញមើលហឹមបងឯងមិននិយាយផងមកគ្នាដឹងធ្វើមើលតែគ្នាហ្នឹងស្គាល់សិស្សមកសាលាហ្នឹងអស់ចឹងណាអឺហែងមានចាំសិស្ស exchange ម្នាក់ឈ្មោះ Eden ហែងមើលគេមកសុំអង្គុយតុមួយយើងហើយឡើងសង្ហាថាម៉េចហែងឆ្លើយជាមួយគេថាម៉េចគឺអូខេហ្នឹងហីហែងគិតថាយើងឆ្លើយម៉េចអូយហើយតើកាស្អីអីហាហើយតើអង្គុយញ៉ាំអីជាមួយមនុស្សដែលមិនស្គាល់គ្នាអញ្ចឹងតើកាដែរអូមិនហែងដឹងថាយើងអត់ស្គាល់គាត់គាត់ស្អាតក៏ស្អាតសង្ហាក៏សង្ហាហ
ញហើយដាក់ទឹកមើលបើគាត់ហ៊ានមិនប្រកែស្មានតែគាត់បានទៅនៅប្រទេសក្រៅអូចាំមកណាមកណាមកណាបានយើងថតកិច្ចចេញពីគេយើងអត់មានបានធ្វើអីខុសផងអូយនាងកតើអើយធ្វើការម៉ាក់មើលតកូនដូចជាស្គមខ្លាំងហ្នឹងហត់តែមែននេះចាំម៉ាក់មកពីអស័យមិនឆន់មិនតែហ្មងហើយខ្ញុំឡើងអត់មានពេលគេងសោះម៉ាក់សុំទោសណាតែឲ្យកូននេះមកពិបាកជាមួយម៉ាក់ធ្វើការផងរៀនផងកុំនិយាយចឹងម៉ាក់កូនពេញចិត្តនឹងធ្វើវាតែម៉ាក់អត់ចាំឲ្យកូនធ្វើជាកូនកត្តញ្ញូទេអូអឡូមិនសួរបងចាបងខ្ញុំយូរតែម្ដងនឹងទៀតទេពីថ្ងៃទៀតខ្ញុំនឹងវាឲ្យបងណាសំទោសផងបងចាចាអរគុណបងជួយពីណាកែនឹងម៉ាក់ដល់ថ្ងៃត្រូវបងលួយគេទៀតហើយអងអត់មានទេកូនមានណាញ៉ាំបាយប្រយ័ត្នមកជាអស់ណាម៉ាក់ឡើងទៅលើហើយអស់កម្លាំងណានេះគឺជាប្រាក់ខែរបស់កូនម៉ាក់យកទៅដោះស្រែបំណងរបស់ប៉ាធ្វើឲ្យវត្តវាតិចប៉ុន្តែ
កូនគាត់ថាអាចជួយមាត់បានអាមាត់សំតោណាកូនគាត់ទៅរស់នៅបានសុខស្រួលមិនមែនមកបបាក់ជាមួយមាត់អញ្ចឹងទេមកជប់យោមើលកូនម៉ាក់គឺមានតែកូនម្នាក់ឯងកូនមានដែរថាកូនពិបាកណាចឹងម៉ាក់ជប់ពិបាកចិត្តណាអាយុកូនណៃដែលនួសួរខ្លួនឯងថាតើយើងពីរនាក់ធ្វើអីខុសហេតុអីបានជាតាទុកយើងចោលមិនស្អល់នៅបំណងគាត់មានទុកលំបាកអីហេតុអីមិនដោះស្រាយជាមួយគ្នាចឹង